បាទអនុញ្ញាតសូមគោរពនិងជម្រាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនទូទាំងសនិកជនអស់គ្នាដែលតែងតែតាមដានស្ដាប់នៅព័ត៌មានជាមួយយើងខ្ញុំទាំងអស់គ្នាជាប្រចាំថ្ងៃបាទនៅក្នុងមួយថ្ងៃនេះពាក់ព័ន្ធជាមួយព័ត៌មានមួយដែលផ្ទុះឡើងយ៉ាងកក្រឹកកក្រែងល្បីនៅតាមបណ្ដាញសង្គមដែលពាក់ព័ន្ធជាមួយនឹងបាទលោកននសីហាដែលជាអ្នកមកការសាងសង់ផ្ទះតាមគ្រប់បណ្ដាខេត្តណាដែលការសាងសង់គ្រឿងសំណង់ដែលពុកម៉ែបងប្អូនបានដឹងល្បីហើយ ដែលការធ្វើអាជីវកម្មរបស់គាត់នេះគឺគាត់មានសញ្ញាបត្រដែលខាងសាលាតិចណូថាសញ្ញារបស់គាត់គឺជាសញ្ញាបត្រคล้ายៗដែលសាលាតិចណូបានចេញលិខិតមកបដិសេធបាទហើយការរត់នៅអាជ្ញាប័ណ្ណក៏ដូចជាការដែលចុះអនុវត្តធ្វើការហ្នឹងគឺក៏បានមានច្បាប់ចេញពីគណៈវិស្វករកម្ពុជាដែរហើយខាងគណៈវិស្វករក៏បានចេញលិខិតមកបដិសេធដូចគ្នា នេះសូមពុកម៉ែបងប្អូនតាមដានលម្អិតព័ត៌មានជាមួយយើងខ្ញុំទាំងអស់គ្នានៅខ្លឹមសារដូចតទៅបាទគឺពាក់ព័ន្ធជាមួយនឹងការល្បីនេះគឺសញ្ញាបត្ររបស់លោកននសីហាដែលបានធ្វើការដែលមហាជនក៏ដូចជាល្បីតាមបណ្ដាញសង្គមថាជាការក្លែងបន្លំដែលចេញពីសាលាតិចណូហើយនៅក្នុងបាទពេលនេះសាលាតិចណូក៏បានបញ្ជាក់លិខិតបដិសេធមួយដែលជាសាលាវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាដែលហៅថាសាលាតិចណូមានកិត្តិយសសូមជម្រាបជូនដល់សាធារណជនមេត្តាជាថាថ្មីថ្មីនេះវិទ្យាស្ថានបានពិនិត្យឃើញមានករណីក្លែងបន្លំនៅសញ្ញាបត្ររបស់វិទ្យាស្ថានវិទ្យាកម្ពុជាដែលមានអត្តសញ្ញាណដូចខាងក្រោមឈ្មោះលោកននសីហាភេទប្រុសកើតនៅថ្ងៃទី3ខែសីហាឆ្នាំ1993វិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាសូមបដិសេធមិនទទួលស្គាល់នៅសញ្ញាបត្រដែលមានឈ្មោះខាងលើនេះព្រោះជាសញ្ញាបត្រក្លែងៗមិនមែនជាសញ្ញាបត្រដែលចេញដោយវិទ្យាស្ថាននោះទេវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាសូមគោរពស្នើសុំដល់អាជ្ញាធរដែលមានសមត្ថកិច្ចពាក់ព័ន្ធមេត្តាជួយចាត់វិធានការតាមផ្លូវច្បាប់ហេតុអាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជនទាំងអស់មេត្តាជ្រាបជាព័ត៌មានបាទថ្ងៃអង្គារពីកើតខែបឋមសាទឆ្នាំមមីអត្តស័កពុទ្ធសករាជ2570រាជធានីភ្នំពេញថ្ងៃទី16ខែមិថុនាឆ្នាំ2026ដែលមានត្រានិងហត្ថលេខារបស់វិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាសាលាតិចណូបាទជាងពុកម៉ែបងប្អូនបន្តមកទៀតនេះគឺបាទសក្តីបាទបដិសេធចេញពីគណៈវិស្វករបាទកម្ពុជាវិញម្ដងបាទដែលផ្ដល់ជាសិទ្ធិអាជ្ញាប័ណ្ណក្នុងការប្រកបអាជីវកម្មនៃជំនាញរបស់គាត់ដែលជាអឺផ្នែកសំណង់ស៊ីវិលបាទបាទអញ្ចឹងពុកម៉ែបងប្អូនអរគ្នាជាងយើងបន្តមកទៀតចូលមកដល់បាទគណៈវិស្វករកម្ពុជាគាត់បានចេញលិខិតបាទជូនដំណឹងមួយនៅការបដិសេធនេះសូមពុកម៉ែបងប្អូនតាណានទាំងអស់គ្នាបាទលិខិតជូនដំណឹងអគ្គលេខាធិការដ្ឋានគណៈវិស្វករកម្ពុជាសូមជម្រាបជូនសាធារណជនជ្រាបថាការចុះបញ្ជីវិស្វករនៅគណៈវិស្វករកម្ពុជាត្រូវបានផ្ទៀងផ្ទាត់លើសញ្ញាបត្រវិស្វកម្មដែលមានការបញ្ជាក់ពីអាជ្ញាធរដែលមានសមត្ថកិច្ចករណីឈ្មោះលោកននសីហាភេទប្រុសកើតនៅថ្ងៃទី3ខែសីហាឆ្នាំ1993ដែលមានលេខចុះបាទបញ្ចការ009538និងបានអនុម័តនៅថ្ងៃទី19ខែកញ្ញាឆ្នាំ2025ដោយផ្អែកលើសញ្ញាបត្រវិស្វកម្មដែលមានការបញ្ជាក់ពីអាជ្ញាធរមានសមត្ថកិច្ចក្រោយពីទទួលបានលិខិតបដិសេធរបស់វិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាចុះនៅថ្ងៃទី16ខែមិថុនាឆ្នាំ2026មិនទទួលស្គាល់សញ្ញាបត្ររបស់ឈ្មោះននសីហាដែលបានយកមកប្រើប្រាស់នោះថាជាសញ្ញាបត្រក្លែងៗអគ្គលេខាធិការដ្ឋានគណៈវិស្វករកម្ពុជានឹងរៀបចំនីតិវិធីច្បាប់ក្នុងការចេញសេចក្តីសម្រេចលុបឈ្មោះលោកននសីហាចេញពីបញ្ជីឈ្មោះវិស្វកររបស់គណៈវិស្វករកម្ពុជាអគ្គលេខារដ្ឋានគណៈវិស្វករកម្ពុជាសូមគោរពស្នើសុំអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធមេត្តាជួយចាត់វិធានការតាមផ្លូវច្បាប់អាស្រ័យដោយជំរាបជូនខាងលើសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានបាទនៅថ្ងៃអង្គារពីកើតខែបឋមសាទឆ្នាំមមីអត្តស័កពុទ្ធសករាជ2570រាជធានីភ្នំពេញថ្ងៃទី16ខែមិថុនាឆ្នាំ2026ហត្ថលេខានឹងត្រាអគ្គលេខាធិការដ្ឋានគណៈវិស្វករកម្ពុជា បាទប្រិយមិត្តបងប្អូនទូទស្សនិកជនអស់គ្នាពាក់ព័ន្ធជាមួយនឹងការចេញនៅសញ្ញាបត្រក្លែងៗឬក៏មិនក្លែងៗនោះប៉ុន្តែនៅក្នុងខ្លឹមសារនេះគឺបាទនៅក្នុងសញ្ញាបត្រដែលលោកបានធ្វើការចុះបញ្ជីត្រូវមានការធ្វើសក្តីចម្លងសញ្ញាបត្រចេញពីបាទភូមិឃុំឬក៏សាលាក្រុងសាលាខេត្តបាទនៅតាមទីតាំងនីមួយៗឬហៅថាច្រកចិញ្ចូលណាដែលមានការចុះបាទត្រានៅតាមបណ្ដាភូមិឃុំហើយនឹងមានការចុះហត្ថលេខាអីត្រឹមត្រូវអញ្ចឹងបញ្ហានេះគឺរុញដាក់គ្នាបន្តទៀតហើយពុកម៉ែបងប្អូនអញ្ចឹងសញ្ញាបត្រនេះគឺដំបូងឡើយដើមហេតុនោះគឺចេញពីបាទវាគឺត្រូវតែមានសញ្ញាបត្រស៊ីនមកមិនដឹងថារបស់ហ្នឹងពិតប្រាកដឬក្លែងក្លាយដែលមានត្រាចេញពីសាលាបាទចេញពីវិទ្យាស្ថានត្រឹមត្រូវបន្ទាប់មកយើង copy ហើយនឹងយកច្បាប់ដើមដើម្បីយកទៅធ្វើការបញ្ជាក់សញ្ញាបត្រណាបាទទៅតាមសាលាក្រុងឬតាមសង្កាត់ដូចនេះគឺខាងការចុះបញ្ជីនេះនៅតាមសក្តីចម្លងនោះគឺបានបាទចម្លងឲ្យយើងដែរបាទបន្ទាប់ពីយើងចម្លងឯកសារសញ្ញាបត្រយើងអស់ហើយគឺយើងត្រូវយកសញ្ញាបត្រទាំងអស់នោះគឺយកដាក់នៅទីតាំងនៅគណៈវិស្វករបាទនៅរាជធានីភ្នំពេញណាគណៈវិស្វករកម្ពុជាបន្ទាប់ពីដែរហើយខាងគណៈវិស្វករគាត់បានពិនិត្យមើលហើយហើយឃើញថាមានត្រឹមត្រូវមានការចុះទទួលពីសាលាក្រុងឬក៏សាលាខណ្ឌអញ្ចឹងគាត់នឹងធ្វើការចុះបញ្ជីជូនអញ្ចឹងណាបងប្អូនទាំងអស់គ្នាអញ្ចឹងសក្តីលម្អិតយ៉ាងណានោះឥឡូវនេះបញ្ហានេះគឺកំពុងតែរុញដាក់គ្នាបាទមិនដឹងថាខាងណាខុសឬខាងណាត្រូវនិងមិនដឹងថាបានមកពីខាងណាទេអញ្ចឹងសូមបងប្អូនទាំងអស់គ្នាបាទតាមដានលម្អិតបន្តដើម្បីជាការឆ្លើយតបនិងបំភ្លឺរបស់លោកសម័យខ្លួនផ្ទាល់ថាតើនីតិវិធីនេះនឹងទៅជាយ៉ាងណាអញ្ចឹងករណីនេះបងប្អូនបានស្គាល់គាត់ហើយគឺដែលជាបុគ្គលដែលល្បីម្នាក់ក្នុងការសាងសង់ផ្ទះជូនអតិថិជនណាបាទនៅតាមបណ្ដាសង្គមធ្វើមកហើយគឺកាន់សោចូលនៅបាទ25ខេត្តក្រុងបាទអរគុណបងប្អូនអរគ្នាអញ្ចឹងយើងរងចាំព័ត៌មានលម្អិតបន្តទៅទៀតបាទសូមអរគុណសូមជម្រាបលា។